있는 사람들 다 나오시죠? 자, 오늘 다 성령의 불을 받아야 돼. 가슴에 뜨거워주시기 바랍니다. 네, 할렐루야. 아멘. 네, 할렐루야. 아멘. 네, 1박 하면서 자리도 불편한데 이렇게 여러분들 찬양하고 기도하고 그런 모습을 보니까 제 마음이 더 뜨거워지는 것 같아요. 자, 오늘 설교 제목이 무엇이죠? 도시네 어려야មួយថ្ងៃហើយឥឡូវឈានដល់ពាក់កណ្ដាលថ្ងៃទី2ដែលយើងបានជួបជុំគ្នានៅក្នុងការដែលយើងថ្វាយបង្គំព្រះអង្គហើយសម្រាប់លោកគ្រូសម្រាប់ខ្ញុំផងដែរខ្ញុំមានការប៉ះពាល់នៅក្នុងការដែលយើងធ្វើកម្មវិធីសិក្ខាសាលានេះមួយផងដែរហើយនៅថ្ងៃនេះផងដែរតើចំណងជើងនៃការអធិប្បាយរបស់ពួកយើងតើមានចំណងជើងបែបយ៉ាងដូចណា 나의 가슴에 불을 붙여 주옵소서. ដូច្នេះចំណងជើងនៅក្នុងសេចក្តីអធិប្បាយនៅថ្ងៃនេះគឺមានចំណងជើងថាសូមបានបញ្ឆេះភ្លើងក្នុងចិត្តរបស់ខ្ញុំអាមែន 다시 한번 따라하시겠습니다. 나의 가슴에 불을 붙여 주옵소서. សូមបញ្ឆេះភ្លើងក្នុងចិត្តរបស់ខ្ញុំអាមែន 우리의 가슴에 불이 붙어야 됩니다. ដូច្នេះសូមឲ្យចិត្តរបស់ពួកយើងបានឆេះដោយភ្លើងអាមែន 열정이 있어야 돼요. ដូច្នេះសូមឲ្យព្រលឹងវិញ្ញាណរបស់ពួកយើងផងដែរបានមានពេញទៅដោយសារភ្លើងដែរបាទ 사랑도 열정으로 해야 됩니다. ដូច្នេះសូមឲ្យយើងបានយកភ្លើងនោះបានចែកចាយទៅដល់មនុស្សដទៃទៀតផងដែរ 하나님과 나 사이의 사랑이 더 열정적으로 다가가야 돼요. ដូច្នេះសូមឲ្យកិច្ចការទាំងនោះបានហូរហៀទៅដល់បងប្អូនក្រុមគ្រួសារយើងផងដែរអាមែន 오늘 그 본문에 나오는 예레미야 선지자는 눈물의 선지자입니다. ដូច្នេះនៅក្នុងព្រះបន្ទូលនៅក្នុងព្រះគម្ពីរយេរេមៀហើយតាក់ទងជាមួយនឹងហោរាយេរេមៀគឺយើងហៅឈ្មោះគាត់កាត់បានថាគឺជាហោរាទឹកភ្នែក 나라와 민족을 위해서 눈물로 기도하던 선지자였습니다. ដោយសារតែគាត់បានអធិដ្ឋានសម្រាប់ប្រជាជាតិរបស់ពួកគាត់ទាំងអស់គ្នាដោយទឹកភ្នែកផងដែរ 왜 예레미야 선지자가 눈물로 기도했을까요? ហើយអ្វីបានហោរាយេរេមៀអធិដ្ឋានដោយទឹកភ្នែក 하나님의 선택받은 민족이 우상을 섬겼습니다. ដោយសារតែប្រជាជាតិរបស់អ៊ីស្រាអែលគឺព្រះអង្គបានជ្រើសរើសដើម្បីឲ្យថ្វាយបង្គំព្រះអង្គ 하나님께 돌아오라 했는데 돌아오지 않습니다. គាត់បានប្រកាសថាចូលមករកព្រះចូលមករកព្រះប៉ុន្តែពួកគេមិនបានមកត្រឡប់មកទេ 저 방에서 나오라 그래도 안 나옵니다. ក៏ដូចជាបងប្អូនដែលនៅក្នុងបន្ទប់ទាំងហៅទាំងស្រែកយ៉ាងណាក៏ដោយពួកគាត់ក៏មិនចេញមកដែរក៏ដូចគ្នាផងដែរ 그들의 마음이 돌처럼 굳어졌기 때문에 그렇습니다. ចិត្តរបស់ពួកគាត់ទាំងអស់គ្នាពួកគេទាំងអស់គ្នាប្រៀបបីដូចជាថ្មដែលរឹងបំផុត 하나님 말씀을 들어라. 하나님 말씀에 순종해라. ទោះបីជាប្រកាសថាចូលស្ដាប់បង្គាប់តាមព្រះបន្ទូលរបស់ព្រះអង្គចូលមករកព្រះអង្គយ៉ាងណាក៏ដោយ 해도 듣지 않습니다. ពួកគេមិនបានស្ដាប់នោះឡើយ 위정자들에게 잘못을 귀찮다고 감옥에 가두어 버립니다. ពេលខ្លះពួកគាត់បានប្រកាសដំណឹងនេះទៅដល់ថ្នាក់ដឹកនាំផ្សេងៗបែរជាគេចាប់ពួកគាត់ចាប់ហោរាផ្សេងៗបានដាក់ចូលទៅក្នុងគុកផងដែរ 예레미야 선지자는 조국의 앞날과 민족의 앞날을 위해서 가슴을 쥐어짜면서 기도합니다. ដោយសារតែប្រជាជាតិរបស់អ៊ីស្រាអែលដោយសារតែប្រទេសរបស់អ៊ីស្រាអែលធ្វើឲ្យហោរាយេរេមៀបានអធិដ្ឋានដោយទឹកភ្នែកម្ដងហើយម្ដងទៀត 예수님께서도 그렇게 기도하셨습니다. ដូច្នេះព្រះយេស៊ូវគ្រីស្ទក៏បានអធិដ្ឋានបែបយ៉ាងដូចនេះដែរ 예수님께서 참 빛으로 이 세상에 오셨지만 ព្រះយេស៊ូវគ្រីស្ទគឺជាព្រះដ៏ពិតហើយជាព្រះដ៏ជាពន្លឺ 사람들은 예수님을 구세주로 메시아로 믿지 않았습니다. ប៉ុន្តែសម្រាប់ប្រជាជាតិរបស់ព្រះអង្គដែលព្រះអង្គជ្រើសប្រជាជាតិរបស់អ៊ីស្រាអែលពួកគេមិនបានមកជាប់នឹងចំពោះព្រះអង្គមិនបានជឿទៅលើព្រះអង្គនោះឡើយ 오히려 예수님을 조롱하고 십자가에 못 박았습니다. បែរជាមកទាំងចំអកមកដល់អង្គព្រះយេស៊ូវហើយដាក់បណ្ដាសាថែមទៀត 우리의 구원자이신 예수님께서 누가복음 13장 34절에서 말씀하십니다. ដូច្នេះនៅក្នុងព្រះគម្ពីរលូកាចំពោះ13ខ34បានបញ្ជាក់ថាព្រះយេស៊ូវគឺជាព្រះអង្គសង្គ្រោះរបស់ពួកយើង 예루살렘아 예루살렘아 នៅក្នុងព្រះគម្ពីរលូកាខ្ញុំនឹងអានជូន
ចឹងព្រះអង្គបានប្រកាសថាយេរូសាឡឹមអើយយេរូសាឡឹមអើយ 내가 예언자들을 죽이고 하나님이 보내신 사람들을 돌로 치는구나. ជាទីក្រុងដែលសម្លាញ់របស់ពួកហោរាហើយចោលដុំថ្មទៅអស់អ្នកដែលបានចាត់មកឯងរាល់គ្នាអើយ 암탉이 별을 날개 안에 품듯 내가 내 자녀들을 모으려고 한 적이 몇 번이냐. តើប៉ុន្មានដងហើយដែលអញចង់ប្រមូលកូនឯងរាល់គ្នាដូចជាមេមន់ប្រមូលកូនក្រុងក្រោមស្លាបតែឯងមិនព្រមសោះនោះ 그러나 너희가 듣지 않았다. 너희가 원하지 않았다. ដូច្នេះហើយពួកគេមិនបានស្ដាប់នោះឡើយ 네, 지금도 많은 사람들이 하나님 말씀을 듣지 않습니다. ដូច្នេះហើយទោះបីជាបច្ចុប្បន្ននេះមានការអភិវឌ្ឍយ៉ាងណាក៏ដោយមនុស្សជាច្រើនពួកគេមិនបានស្ដាប់តាមព្រះបន្ទូលព្រះអង្គនោះឡើយ 하나님이 없다고 말합니다. ពួកគេគិតថាគ្មានព្រះជាម្ចាស់ទេ 교회 다녀도 예수를 믿는다고 해도 하나님이 없는 것처럼 살아갑니다. ទោះបីជាពួកគេមកព្រះវិហារក៏ដោយពួកគេតែងតែគិតថាគ្មានព្រះឯណាដែលនៅនោះទេ 오히려 하나님을 저주합니다. ពួកគេមកទាំងដាក់បណ្ដាសាទៅដល់ព្រះ 아마 ទៀត 하나님 마음이 너무 아플 거예요. យើងគិតមើលបំណងព្រះអតីតរបស់ព្រះអង្គពិតជាឈឺចាប់យ៉ាងណាស់ 그렇습니다. 예레미야 선지자는 그 안타까운 마음으로 생망도 해보고 달래도 보고 경고도 해보고 위로도 해보았습니다. ហោរាយេរេមៀក៏ដូចគ្នាផងដែរបងប្អូនយើងត្រូវដឹងថាហោរាយេរេមៀក៏មានការសោកស្ដាយបែបយ៉ាងដូចនោះផងដែរពេលខ្លះគាត់ត្រូវបានគេប្រមាថមាក់ងាយគេបណ្ដេញគេធ្វើទុកហើយគេលួងលោមដើម្បីឲ្យចេញឆ្ងាយអំពីព្រះយេស៊ូវ 그러나 사람들 듣지 않습니다. ប៉ុន្តែហោរាយេរេមៀគាត់មិនបានស្ដាប់តាមពាក្យទាំងអស់នោះទេ 하나님의 명령에 따라 백성들에게 말씀을 선포하면 사람들은 오히려 예레미야를 조롱합니다. ហោរាយេរេមៀគាត់បានតាមអ្វីដែលជាការបង្គាប់បញ្ជារបស់ព្រះជាម្ចាស់ដើម្បីនឹងប្រកាសដំណឹងល្អទៅដល់ប្រជារាស្ត្រអ៊ីស្រាអែលប៉ុន្តែពួកគេបែរជាមកហើយសោកចំអកឲ្យគាត់វិញ 오늘 본문 8절 말씀에 보면은 예레미야는 하나님의 말씀을 선포하는 것 때문에 종일토록 치욕과 모욕거리가 되었다고 말합니다. ដោយនៅក្នុងព្រះគម្ពីរថ្ងៃនេះផងដែរនៅក្នុងខ8បានលើកឡើងថាគាត់ត្រូវបានគេមាក់ងាយគេប្រមាថដោយសារតែគាត់ប្រកាសអំពីព្រះបន្ទូលរបស់ព្រះអង្គ 그래서 예레미야가 9절에서 스스로 생각을 했습니다. ដូច្នេះហើយនៅក្នុងខ9គាត់មានការគិតទៅលើការនោះ 그리고 다짐을 합니다. ខ្ញុំមិនធ្វើការនេះទៀតទេ 내가 다시는 여호와를 선포하지 아니하겠다. ខ្ញុំនឹងមិនប្រកាសអំពីព្រះនាមរបស់ព្រះយេហូវ៉ាទៀតទេ 하나님의 이름으로 말하지 않겠다. ខ្ញុំមិនប្រកាសអំពីព្រះនាមរបស់ព្រះជាម្ចាស់ទៀតទេ 왜요? 아무리 외치고 외쳐도 ហេតុអ្វីទៅទោះបីជាខ្ញុំស្រែកខ្ញុំនិយាយយ៉ាងណាពួកគេមិនបានស្ដាប់នោះឡើយ 그들이 듣지 않고 오히려 감당하기 어려운 일만 생기기 때문입니다. ពួកគេមិនបានស្ដាប់ទេពួកគេបែរជាមកហើយសោកចំអកឲ្យខ្ញុំហើយគេតែងតែដាក់បន្ទុកឲ្យខ្ញុំកាន់តែធ្ងន់ឡើង 내가 사람들의 조롱거리가 되기 싫어. 내가 형- 치욕거리가 되기 싫어. ខ្ញុំស្អប់ណាស់ការចំអកលក់លើអំពីមនុស្សខ្ញុំមិនចូលចិត្តចូលទៅក្នុងគុកនោះទេខ្ញុំមិនចង់ជាប់គុក 감옥 가기 싫어. ខ្ញុំមិនចង់ជាប់គុកនោះទេ 이제 말씀을 전하지 않을 거야. ឥឡូវនេះខ្ញុំនឹងមិនប្រកាសអំពីព្រះបន្ទូលព្រះអង្គទៀតទេ 그런데 그렇게 다짐하면 다짐할수록 ក៏ប៉ុន្តែនៅពេលដែលគាត់ប្រកាសម្ដងហើយម្ដងទៀតបែរជាមានអ្វីមួយបានប៉ះពាល់ចិត្តរបស់ផងគាត់ 예레미야 마음이 불이 붙는 것 같았습니다. មានដូចជាភ្លើងបានឆេះនៅក្នុងខ្លួនរបស់ពួកគាត់ 골수가 사무칩니다. 마음이 답답합니다. នៅក្នុងទូបង្គំកើតមានជាដូចជាភ្លើងឆេះហើយក៏នៅក្នុងខួរឆ្អឹងរបស់ទូបង្គំហើយទូបង្គំបង្ខំក៏នឿយហត់ដោយខំទ្រាំទប់ទាល់តែទ្រាំមិនបាន 견딜 수가 없습니다. គាត់មិនអាចទ្រាំបាននោះទេបងប្អូន 그래서 오늘 본문 예레미야 20장 8절에서 9절에서 말씀합니다. 우리 다 같이 한번 읽어볼게요. 8절 시작. ដូច្នេះយើងនឹងអានព្រះបន្ទូលយេរេមៀខចំពោះ20ខ8ជាមួយនឹងគ្នាតោះយើងអានជាភាសាខ្មែរតោះ1 2 3
bất về liên na đại tu mông cung để dây nú tu mông cung sài láng tu mông cung một lứa pika trở lao nâng ca bom lai tự tì vì prua kê yo pre bom tu ne pre Yehovah phơ trở lao chia sẻ đây đồng ná đó tu mông cung hai chia sẻ đây lọ lơi ở tu mông cung chỉ này 아멘. 예, 그렇습니다. 옛날이나 지금이나 하나님의 사람들이 대접을 받지 못합니다. ដូច្នេះហើយបងប្អូនត្រូវដឹងថាទោះបីជាពីមុនហើយនឹងឥឡូវ 예, អ្នកដែលធ្វើការថ្វាយព្រះជាម្ចាស់គឺមិនទទួលបានការតបស្នងល្អអំពីសំណាក់មនុស្សនោះដែរ 여러분들도 마찬가지일 것입니다. អ្នកទាំងអស់គ្នាក៏ដូចគ្នាផងដែរ 불교국에서 태어나서 예수를 믿는다는 게 쉽지가 않습니다. ដោយសារតែយើងកើតនៅក្នុងក្រុមគ្រួសារដែលជឿទៅលើព្រះពុទ្ធសាសនាដូច្នេះហើយវាមិនមែនជាការងាយស្រួលដែលឲ្យយើងបានជឿលើព្រះយេស៊ូវគ្រីស្ទនោះឡើយ 아마 여러분들 부모가 믿지 않는다면 여러분들한테 예수 믿는다고 아마 핍박을 했을 것입니다. ប្រសិនបើជាឥឡូវនេះប្រសិនបើជាបងប្អូនមិនមានសេចក្តីជំនឿជឿលើព្រះយេស៊ូវគ្រីស្ទទេប្រហែលជាបងប្អូននឹងធ្វើការបៀតបៀនមកដល់ពួកយើងដែលជាអ្នកជឿ 그러나 우리는 예수를 영접하고 진짜 예수를 제대로 믿고 진짜 하나님을 전하는 그런 사람이 되어야 될 줄 믿습니다. ដោយសារតែយើងជឿថាបងប្អូនដែលនៅទីនេះបងប្អូនជាអ្នកដែលដើរសេចក្តីជំនឿបងប្អូនគឺជាអ្នកដែលប្រកាសថាខ្ញុំជាអ្នកដែលជឿព្រះយេស៊ូវដូច្នេះហើយពួកយើងបានមាននៅសេចក្តីសុខសាន្តជាមួយនឹងគ្នានៅទីនេះ 여러분 그 창세기에 나온 노아가 방주를 120년 동안 만들었어요. អញ្ចឹងនៅក្នុងព្រះគម្ពីរលោកុបាទបានលើកជាតួអង្គមួយគឺលោកណូអេ 그것도 산 꼭대기에서 배를 만들었습니다. គាត់បានធ្វើទូកនៅលើភ្នំសាន់គុក 산 정상. នៅលើកំពូលភ្នំ 아마 사람들이 저 노아는 미친놈이야. 정신 나간 놈이야. 어찌 비도 안 오는데 무슨 산에서 바다에서 배를 만든다는 모르지만은 산에서 무슨 배를 만들어. 이렇게 조롱했을 것입니다. ដូច្នេះបងប្អូនដឹងទេថានៅពេលដែលណូអេគាត់បានធ្វើទូកនៅលើកំពូលភ្នំនោះតើមានមនុស្សជាច្រើនយ៉ាងណាទៅដែលមកហើយចំអកឡក់លើឲ្យគាត់ថាណូអេគឺជាមនុស្សដែលឈួតណាស់ដែលធ្វើទូកនៅលើភ្នំ 아마 노아는 많은 사람들한테 120년 동안 하나님께서 홍수의 벌을 내리실 것이다라고 하면서 하나님 말씀을 들어라 계속해서 전도했을 것입니다. ដូច្នេះហើយណូអេក៏គាត់មិនបានរំលងដែរគាត់ក៏បានប្រកាសថាសូមបានត្រឡប់មកសូមបានចូលមកកាន់ក្នុងទូកមកនោះពួកគេមិនបានស្ដាប់តាមឡើយ 그러나 사람들은 말 듣지 않습니다. ពួកគេអត់បានស្ដាប់ទេបងប្អូន 예, 다 어떻게 됐어요? 노아 가족 빼고 나머지는 다 멸망당했습니다. លើកលែងតែក្រុមគ្រួសាររបស់ណូអេតែប៉ុណ្ណោះបានមានជីវិតក្រៅពីនឹងគឺត្រូវបានស្លាប់ទាំងអស់ 예, 지금도 많은 사람들이 예수를 전할 때 특별히 아마 캄보디아 같은 경우는 아마 핍박을 많이 받을 것 같아요. យើងក្រឡេកមើលបច្ចុប្បន្ននេះបើសិនបើយើងមើលការប្រកាសអំពីដំណឹងល្អរបស់ព្រះអង្គបើសិនបើយើងមើលនៅក្នុងប្រទេសកម្ពុជាលោកគ្រូក៏គិតថាមានការបៀតបៀនច្រើនដែរ 그러나 포기하지 마시기 바랍니다. តែសូមកុំបោះបង់បងប្អូន 아멘. 포기하지 않으면 여러분의 말을 듣고 그들도 예수를 믿게 될 줄 믿습니다. យើងជឿថាថ្ងៃណាមួយពួកគាត់នឹងជឿទៅលើព្រះនាមរបស់ព្រះយេស៊ូវគ្រីស្ទអាមែន 여러분 사도 바울도 처음에는 예수님을 믿지 않았습니다. ដូចជាសាវកប៉ូលផងដែរបងប្អូនដំបូងឡើយគាត់មិនមែនជាអ្នកដែលជឿព្រះយេស៊ូវនេះទេ 오히려 예수를 믿는 사람들을 핍박하고 옥에 가두는 것이 오히려 하나님의 일을 하는 것이라고 생각을 했습니다. ប៉ុន្តែគាត់គឺជាអ្នកដែលបៀតបៀនទៅលើគ្រីស្ទបរិស័ទជាអ្នកដែលជឿថែមទាំងគាត់ធ្វើទុកបុកម្នេញដែរ 그런데 부활하신 예수를 만나고 그의 인생이 180도 변했습니다. កំឡុងពេលដែលគាត់ធ្វើការនោះបែរនៅគណៈមួយគាត់បានជួបជាមួយនឹងអង្គព្រះយេស៊ូវគ្រីស្ទ 어떻게 변했어요? 오직 예수, 오직 복음을 위해서 살았습니다. តើមានអីផ្លាស់ប្ដូរគាត់គឺឲ្យគាត់បានប្រកាសដំណឹងល្អរបស់ព្រះវិញ 복음을 전하면서 말할 수 없는 고생을 하고 그리고 옥에 갇히고 매도 죽을 정도로 맞고 강도로 만나고 배도 2번이나 파손되고 또 그리고 굶고 헐벗고 그리고 자지도 못하고 복음을 전했습니다.
បងប្អូនដឹងថាជីវិតនៃការប្រកាសដំណឹងល្អរបស់សាវកពលជួបបែបយ៉ាងដូច្ណាបងប្អូនត្រូវតែដឹងថាគាត់នៅពេលខ្លះគាត់ត្រូវគេចាប់ដាក់គុកគេត្រូវធ្វើទរណកម្មគេវាយដំពេលខ្លះជួបនឹងចោលប្លន់ពេលខ្លះស្ទើរតែស្លាប់នៅពេលដែលលិចទូកនៅកណ្ដាលសមុទ្រផងដែរ 예, 예수를 믿는 이 십자가의 길이 예, 좋은 길이고 고난의 길이고 고통의 길일 수도 있습니다. ដូច្នេះហើយការដែលយើងធ្វើពន្ធកិច្ចរបស់ព្រះអង្គមិនមែនជាការងាយស្រួលក្នុងការដែលយើងដើរផ្លូវត្រង់នោះឡើយ 아, 그런데 그 하나님의 사람들이 왜 그렇게 고통스러운 길, 고난의 길, 이 핍박의 길을 걸어갑니까? ហើយអ្វីមនុស្សដែលធ្វើការថ្វាយព្រះហើយអ្វីបានជាពួកគេបានដើរនៅក្នុងផ្លូវវេទនាស្ដីលំបាកយ៉ាងដូចនេះ 예, 이 길만이 예, 기쁨의 길이고 행복의 길이고 진리의 길이고 생명의 길이고 그리고 천국 길이기 때문에 그렇습니다. ដោយសារតែផ្លូវនោះគឺជាផ្លូវដែលត្រឹមត្រូវផ្លូវដែលនាំឲ្យពួកគេបានមានជីវិតផ្លូវដែលនាំឲ្យពួកគេបានមាននៅព្រះពរផ្លូវដែលនាំឲ្យពួកគេទៅឯនគរឋានសួគ៌បានអាមែន 어저께 제가 그 소주를 10병 먹었던 알코올 중독자였다고 제가 말씀드렸죠. ដូចជាលោកគ្រូបានចាអធិប្បាយជាមួយនឹងជីវិតរបស់ពួកគាត់ជីវិតរបស់គាត់គឺជាអ្នកដែលផឹកស្រាម្ដង10ដប 우리 어머니 돌아가셨을 때 우리 그 손님이 1000명이 넘게 왔어요. នៅពេលដែលម្ដាយរបស់លោកគ្រូគាត់បានស្លាប់មានមនុស្ស1000នាក់បានចូលរួមពិធី 제가 아주 마당발이었습니다. គាត់បានមានអារម្មណ៍មួយក្តុកក្តួល 사회성이 좋았어요. 왜? 술을 좋아하기 때문에 사람을 많이 만났어요. ដោយសារនឹងក្តុកក្តួលនឹងរំភើបបើនៅពេលដែលជួបមនុស្សច្រើនគាត់មានអារម្មណ៍ថាចង់ផឹកស្រាបន្តទៀត 그런데 그것이 다 부질없는 일이었습니다. ប៉ុន្តែគាត់បែរជាមានសេចក្តីភ័យខ្លាច 제가 하루는 술을 먹고 잠을 자는데 교회 안 가고 잠을 자는데 예, 하나님께서 저에게 천국과 지옥을 보여주십니다. នៅពេលដែលគាត់បានផឹកស្រាហើយយប់ឡើងគាត់ដេកព្រះជាម្ចាស់បានបង្ហាញថាអ្នកឯងនឹងទៅឋាននរក 예, 그 천국에 제가 갔어요. ប៉ុន្តែក៏ទេវតានៃព្រះក៏បាននាំលោកគ្រូទៅឯនគរឋានសួគ៌ដែរ 그 천국이 너무나 아름다워서 천사들하고 막 춤을 추고 아주 행복하게 지냈습니다. គាត់ឃើញនៅទីនោះបានមាននៅសេចក្តីអរសប្បាយជាមួយនឹងពួកបរិវាររបស់ព្រះ 그런데 하루는 저를 이제 천사가 지옥을 데리고 갑니다. បន្ទាប់មកទេវតានៃព្រះក៏បាននាំគាត់ទៅមើលឯឋាននរកផងដែរ 그런데 거기에 있는 사람들은 그 지옥 구덩이에서 그냥 성을 치면서 아비 귀환이었습니다. មើលទៅពោពេញទៅដោយភាពវេទនាខ្លាំងណាស់បងប្អូនមិនអាចពិពណ៌នាបានទេ 너무 비참하고 처참했습니다. ពិតជាពិបាកខ្លាំងណាស់មិនអាចទទួលយកបានទេ 눈을 뜨고 볼 수가 없었습니다. ខ្ញុំមិនអាចមើលដោយភ្នែកបានទេ 내 마음이 너무 괴로웠습니다. ដោយសារតែខ្ញុំមានសេចក្តីអាណិតណាស់ 그런데 ក៏ប៉ុន្តែ 아기 그 천사가 갑자기 저승사자로 변했어요. ហើយអ្វីបានជាទេវតានៃអរិយវាបានមកនឹងខ្ញុំ 그러면서 그 저승사자가 내 목을 꽉 잡으면서 뭐라고 말씀하셨는지 알아요? 뭐라고 말했는지 알아요? តែបងប្អូនដឹងថានៅពេលដែលទេវតានៃអរិយសតាំងមកបានមកចាប់កលោកគ្រូហើយវាមានពាក្យអីដែរនិយាយមកលោកគ្រូអត់ 너는 천국에 살 자격이 없어. អ្នកឯងមិនមានឈ្មោះនៅក្នុងនគរឋានសួគ៌នោះទេ 너는 지옥에 빠져야 돼. អ្នកឯងត្រូវតែធ្លាក់ចុះទៅក្នុងបឹងភ្លើង 그래서 제 목을 잡으면서 지옥 구덩이로 확 ហើយ 던지려고. វាបានចាប់លោកគ្រូបោះតែ 그래서 제가 하나님 한 번만 살려주세요. ប៉ុន្តែលោកគ្រូគាត់បានទូលងវល់ទៅកាន់ព្រះជាម្ចាស់ព្រះអើយសូមឲ្យទូលបង្គំបានរស់ម្ដងទៀតឡើយ 한 번만 살려주시면은 소만- 하나님이 열심히 하겠습니다. សូមឲ្យទូលបង្គំបានរស់ម្ដងទៀតប្រសិនបើជាទូលបង្គំរស់ម្ដងទៀតទូលបង្គំនឹងរស់តាមបំណងព្រះតេរបស់ព្រះអង្គ 그런데 제가 하나님에게 열심히 했을까요? សួរថាតើលោកគ្រូពិតជាប្រឹងប្រែងក្នុងការដែលរស់នៅតាមព្រះបំណងព្រះជាម្ចាស់អត់ 열심히 안 했습니다. អត់ទេ 왜 그랬을까요? ហេតុអ្វីទៅបងប្អូន 성령 충만 받지 않아서 그래요. ដោយសារតែលោកគ្រូមិនទទួលបានការចាក់បំពេញអំពីព្រះវិញ្ញាណបរិសុទ្ធ 네, 하나님을 제대로 만나지 않았습니다. ដោយសារតែគាត់មិនបានលះបង់អំពើបាបរបស់ពួកគាត់នោះឡើយ 그 천국의 아름다움과 행복한 모습을 봤어요. គាត់បានឃើញថានៅឯនគរឋានសួគ៌
ស្រស់ស្អាតយ៉ាងណា 예, 지옥의 무서움도 보았습니다. គាត់បានឃើញថាសេចក្តីគួរឲ្យខ្លាចនៅបឹងភ្លើងយ៉ាងណាដែរ 그런데 하나님을 인격적으로 만나지 못했습니다. ដោយសារតែគាត់មិនបានជួបព្រះដូច្នោះហើយពួកគាត់មិនអាច 예, ធ្វើបាន 오늘 시간 여러분 하나님을 인격적으로 만나시길 바랍니다. ដូច្នេះហើយនៅពេលវេលាមួយនេះឲ្យបងប្អូនបានជួបជាមួយនឹងព្រះជាម្ចាស់ដោយព្រលឹងរបស់បងប្អូនទាំងអស់គ្នាអាមែន 어제 저 성령을 선물로 받으신 줄 믿습니다. ខ្ញុំជឿជាក់ថាចាប់តាំងពីម្សិលមិញរហូតដល់ពេលនេះបងប្អូននឹងទទួលបាននៅព្រះវិញ្ញាណបរិសុទ្ធដ៏ពេញហូរហៀរអាមែន 예, 성령을 받으라고 하면서 어떻게 했어요? 성령 충만하라고 했어요. បើសិនបើជាយើងចង់បានទទួលបានព្រះវិញ្ញាណបរិសុទ្ធតែយើងទទួលបន្តិចឬក៏ច្រើនយើងត្រូវតែទទួលឲ្យពេញហូរហៀរដោយព្រះវិញ្ញាណបរិសុទ្ធអាមែន 예, 성령이 99% 내가 있다고 해도 1% 악령이 들어오면요. 그 악령이 내 마음에 집을 짓습니다. បងប្អូនបើសិនបើជាបងប្អូនទទួលព្រះវិញ្ញាណបរិសុទ្ធ 99% ហើយទុក 1% សម្រាប់វិញ្ញាណអាក្រក់ 그리고 កាលនោះវិញ្ញាណអាក្រក់នឹងធ្វើការឲ្យព្រះវិញ្ញាណបរិសុទ្ធនឹងខ្ចាយចេញទៅ 그리고 계속 속삭입니다. 괜찮아, 괜찮아. ធ្វើអារម្មណ៍បងប្អូនបានគិតថាវាមិនអីទេវាមិនអីទេវាមិនអីទេទោះបីជាបងប្អូនធ្វើខុសក៏ដោយ 교회 가도 교회 안 가도 괜찮아. 말씀 안 봐도 괜찮아. 기도 안 해도 괜찮아. ទោះជាពេលខ្លះបងប្អូន 괜찮아 그래요. គិតថាមិនបាច់ទៅវិហារទេអាទិត្យនេះមិនបាច់ស្ដាប់ព្រះបន្ទូលទេមិនបាច់អានព្រះបន្ទូលទេបងប្អូនគិតថាវាមិនអីទេវាមិនអីទេវាមិនអីទេ 여러분 제가 처음부터 알코올 중독자가 아니었습니다. ចឹងកាលពីដំបូងឡើយលោកគ្រូក៏មិនមែនជាអ្នកដែលផឹកស្រាប្រមឹកដែរ 예, 소주를 한 잔 먹으니까 2잔 먹게 돼요. ចឹងលោកគ្រូដំបូងឡើយគាត់ចាប់ផ្ដើមពី1កែវរហូតដល់2កែវ 그 한 병이 2병 돼요. ចឹងចាប់ផ្ដើមពី1ដបរហូតដល់2ដប 그 한 병이 나중에 10병까지 됐어요. ចឹងចាប់តាំងពី1ដបរហូតដល់10ដប 우리는 그런 알코올에 중독되듯이 예, 악한 것에 중독되면 안 됩니다. បងប្អូនក៏ដូចគ្នាផងដែរយើងក៏មិនត្រូវឲ្យអាវិញ្ញាណអាក្រក់ចាប់ផ្ដើមពីយើងបន្តិចម្ដងរហូតទៅជាខ្លាំងនោះដែរ 예, យើងក៏ 저와 មកវា 여러분 ចាប់ផ្ដើម 하나님의 말씀에 중독되고 ចឹងយើងត្រូវតែជាអ្នកដែលមានពេញដោយព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះ 기도에 중독되고 ជាអ្នកដែលពេញដោយសេចក្តីអធិដ្ឋានអាមែន 사랑을 열심히 하는 그런 성도가 되시길 예수님을 축복합니다. សូមបានព្រះប្រទានពរបងប្អូនទាំងអស់គ្នាខ្លាចជាអ្នកដែលសរសើររំកើងប្រងជាអ្នកដែលទទួលបានសេរីល្អអំពីព្រះជាម្ចាស់អាមែន 제가 어저께 그 예수님의 제자들이 성령 받기 전에는 다 문을 걸어닫고 밖에 나가지도 못했다고 말씀을 드렸죠. ចឹងបងប្អូនលោកគ្រូគាត់បានអธิบายទាក់ទងជាមួយនឹងពួកសាវករបស់ព្រះយេស៊ូវមុនពួកគេទទួលបានព្រះវិញ្ញាណបរិសុទ្ធតើពួកគេបានមាននូវសេចក្តីភ័យខ្លាចហើយមិនឈានចេញទៅក្រៅហើយមែនអត់ 네, 성령 받고 나서는 어떻게 변했습니까? តើពួកគេបានទទួលបានព្រះវិញ្ញាណបរិសុទ្ធហើយពួកគេបានផ្លាស់ប្ដូរបែបយ៉ាងណាទៅ 예, 그들의 마음이 뜨거워서 견딜 수가 없었습니다. ដូច្នេះបងប្អូននៅពេលដែលពួកគាត់បានទទួលបានព្រះវិញ្ញាណបរិសុទ្ធពួកគាត់បានមានចិត្តឆេះឆួលនៅក្នុងការដែលធ្វើការនោះ 그런데 그 예수님께서 뭐라고 말씀하셨어요? 성령 받기 전에는 예, 가만히 있으라 그랬어요. ដូច្នេះបងប្អូនត្រូវដឹងថាមុនពេលដែលពួកគាត់បានទទួលព្រះវិញ្ញាណបរិសុទ្ធព្រះយេស៊ូវបានមានព្រះបន្ទូលទៅដល់ពួកសិស្សទាំងអស់ថាចូលនៅសឹមស្ងៀមសិន 성령을 받고 그 능력으로 예, 복음의 증인이 되라라고 말씀하셨습니다. ហើយព្រះអង្គនឹងមានព្រះបន្ទូលទៀតថាខ្ញុំនឹងប្រទានអំណាចនៅក្នុងការដែលធ្វើការប្រកាសដំណឹងល្អ 그래서 우리는 성령을 받아야 돼요. ដូច្នេះហើយបងប្អូនទាំងអស់គ្នាត្រូវតែទទួលព្រះវិញ្ញាណបរិសុទ្ធអាមែន 어저께 70% 80% 성령을 채웠다면 오늘 100% 채우시길 바랍니다. ពីមុនឡើយបងប្អូនទទួល50 60 70តែឥឡូវសូមឲ្យបងប្អូនទទួលព្រះវិញ្ញាណបរិសុទ្ធ 100% អាមែន 사도행전 4장 13절 이하에 보면은 그 베드로와 사도들을 공회에서 불러서 위협을 합니다. ដូច្នេះនៅក្នុងព្រះគម្ពីរកិច្ចការចំពោះ4ខ13ចុះមកក្រោមគឺនិយាយតាក់ទងអំពីការដែលគេគម្រាមកំហែងទៅដល់សាវកប៉ូលនិងសាវកយូហានថាមិនឲ្យនឹងប្រកាសអំពីព្រះនាមរបស់ព្រះយេស៊ូវទេ 어떻게 위협을 합니까? 앞으로는 예수님의 이름으로 말하지도 말고 가르치지도 말라라고 ថា 위협을 អ្នកឯងបើសិនបើជាប្រកាសអំពីព្រះនាមរបស់ព្រះយេស៊ូវម្ដងទៀតអ្នកឯងនឹងទទួលរងការធ្វើទារុណកម្ម 그러자 베드로가 대답합니다. ប៉ុន្តែពេត្រុសបានប្រកាសវិញយ៉ាងមុតមម 예,
예, 하나님 앞에서 너희의 말을 듣는 것이 하나님 말씀에 듣는 것보다 옳은가 판단하라. 우리는 보고 들은 것을 말하지 않을 수가 없다라고 말씀합니다. គាត់ឆ្លើយថាតើបើគួរគប្បីនៅចំពោះព្រះតើឆ្លើយថាតបថាបើគួរគប្បីនៅចំពោះព្រះឲ្យយើងខ្ញុំស្ដាប់តាមអ្នករាល់គ្នាជាជាងស្ដាប់តាមព្រះនោះសូមពិចារណាចុះ 예, 제자들이 부활신 예수님을 만나고 이 가슴이 뜨거워졌어요. ដោយសារតែពួកគាត់បានទទួលព្រះវិញ្ញាណបរិសុទ្ធដូច្នេះហើយចិត្តរបស់ពួកគាត់ទាំងអស់គ្នាពេញដោយភ្លើងនៃព្រះវិញ្ញាណ 예, 성령 받기 전에는 문을 꼭꼭 걸어 잠그고 방 안에 있었는데 이제 답답해서 견딜 수가 없습니다. ដូច្នេះពីមុនដែលពួកគាត់មិនទាន់បានទទួលព្រះវិញ្ញាណបរិសុទ្ធពួកគាត់បានមាននូវសេចក្តីភ័យខ្លាចពួកគាត់បានមាននូវការព្រួយបារម្ភប៉ុន្តែនៅក្រោយពេលដែលពួកគាត់បានទទួលព្រះវិញ្ញាណបរិសុទ្ធពួកគាត់បែរជាបាត់សេចក្តីទាំងអស់នោះចេញ 예, 그래서 죽을 무릅쓰고 복음을 전합니다. បងប្អូនទោះបីជាប្រឈមនឹងសេចក្តីស្លាប់ពួកគាត់ទាំងអស់គ្នាក៏នៅតែប្រកាសអំពីដំណឹងល្អរបស់ព្រះដែរ 이것이 그리스도의 참 모습입니다. នេះហើយគឺជាអ្វីដែលគ្រីស្ទានត្រូវធ្វើបងប្អូន 예, 우리는 이런 사명자가 되어야 될 줄 믿습니다. ខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាគឺជាបេសកជនបែបយ៉ាងដូច្នោះអាមែន 예, 초대교회가 살아 움직인 교회가 된 것은 그들이 지식이 많아서가 아닙니다. បងប្អូនត្រូវដឹងថាព្រះវិហារមុនដំបូងដែលត្រូវនឹងចាប់ផ្ដើមមិនមែនចាប់ផ្ដើមដោយសារតែមានចំណេះដឹងច្រើននោះឡើយ 돈이 많아서 권력이 많아서도 아닙니다. មិនមែនដោយសារតែមានលុយច្រើនមានអំណាចនោះឡើយ 예, 그들은 성령을 받았어요. ប៉ុន្តែបងប្អូនត្រូវតែទទួលព្រះវិញ្ញាណបរិសុទ្ធ 성령 충만했습니다. ត្រូវតែបំពេញអំពីព្រះវិញ្ញាណបរិសុទ្ធជាមុនសិន 성령으로 가슴이 뜨거운 사람들이 모일 때 그 교회는 그 공동체는 부흥하게 됩니다. ដោយសារតែមានមនុស្សដែលពេញដោយភ្លើងនៃព្រះវិញ្ញាណបរិសុទ្ធបានជួបជុំគ្នាធ្វើឲ្យព្រះវិហារបានដំណើរការបងប្អូន 가슴이 뜨거운 사람이 살아있는 교회를 만들어 갑니다. ដូច្នេះដោយសារតែមានមនុស្សដែលពេញដោយឆេះឆួលដោយភ្លើងព្រះវិញ្ញាណបរិសុទ្ធធ្វើឲ្យដំណើរការព្រះវិហារបានកើតឡើង 네, 여러분들의 가슴이 뜨거워지시길 바랍니다. ជឿជាក់ថាដួងចិត្តរបស់បងប្អូនទាំងគ្នានឹងឆេះពេញដោយភ្លើងព្រះវិញ្ញាណបរិសុទ្ធអាមែន 그래서 여러분의 공동체를 뜨거운 공동체로 만들어 가시기를 예수님으로 축복합니다. ខ្ញុំជឿជាក់ថាបងប្អូននឹងប្រកាសក្រុមជំនុំដែលពោពេញដោយភ្លើងព្រះវិញ្ញាណបរិសុទ្ធហើយដំណើរការដោយការដឹកនាំពីព្រះវិញ្ញាណបរិសុទ្ធផងដែរ 요한계시록 3장 15절에서 16절 말씀에 보면은 예수님께서 라우디게아 교회를 향해서 경고를 합니다. នៅក្នុងព្រះគម្ពីរវិវរណៈចំពុក3ខ15ខ16ព្រះអង្គបានមានសេចក្តីក្រោធរំលឹកទៅដល់ឡាវឌីសេ 나는 네 행위를 아노니 네가 차지도 않고 뜨겁지도 않다라고 말씀하셨어요. ដោយសារតែគឺព្រះអង្គបានមានព្រះបន្ទូលថាមិនមែនត្រជាក់ក៏មិនមែនក្តៅផងនោះឯងនឹងខ្ជាឯងចេញពីមាត់អញទៅ 그러면서 뜨겁지도 않고 차지도 않으니 내 입에서 너를 토하여 버리겠다라고 말씀하십니다. ដោយសារឯងព្រះអង្គបានមានព្រះបន្ទូលថាមិនត្រជាក់ហើយក៏មិនក្តៅដែរហើយព្រះអង្គនឹងខ្ជាគេចេញពីមាត់របស់ព្រះអង្គចឹង 네, 우리는 뜨겁지도 않고 차지도 않은 그런 사람이 되면 안 돼요. ដូច្នេះហើយបងប្អូនមិនត្រូវមានចិត្តក្តៅផងត្រជាក់ផងនោះទេ 네, 우리는 뜨거운 사람이 되어야 됩니다. ត្រូវតែមានចិត្តដែលឆេះឆួលជានិច្ចអាមែន 네, 따라하십시다. 가슴이 뜨거운 사람이 되자. ចូលឲ្យខ្ញុំជាអ្នកដែលពេញដោយការឆេះឆួល អាមែន 네, 예. 이왕 헌신하는 거, 이왕 예수 믿는 거 아주 제대로 뜨겁게 믿으시기를 예수님으로 축복합니다. អាមែនអញ្ចឹងយើងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងពេញដោយព្រះវិញ្ញាណបរិសុទ្ធហើយឆេះឆួលក្នុងការដែលធ្វើការថ្វាយព្រះអង្គផងដែរអាមែន 여러분의 공동체가 뜨거워지길 바랍니다. សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបង្កើតក្រុមជំនុំដែលពេញដោយការឆេះឆួលអាមែន 여러분의 교회가 성령의 역사가 불같이 일어나시길 바랍니다. សង្ឃឹមថាព្រះវិហារដែលបងប្អូននឹងសាងសង់បានពោពេញទៅដោយការឆេះឆួលដោយភ្លើងព្រះវិញ្ញាណផងដែរអាមែន 그럼 어떻게 하면 살아있는 교회, 어떻게 하면 뜨거운 교회가 될 수 있습니까? តើយើងធ្វើបែបយ៉ាងដូចណាទើបឲ្យព្រះវិហារពួកយើងបានក្លាយជាព្រះវិហារដែលពោពេញដោយការឆេះឆួល 성령을 받아야 돼요. បងប្អូនត្រូវតែទទួលព្រះវិញ្ញាណបរិសុទ្ធ 예배를 삼아야 됩니다. យើងត្រូវតែស្វែងរកព្រះបន្ទូលរបស់ 말씀을 ព្រះ 삼아야 됩니다. ត្រូវតែស្វែងរកព្រះបន្ទូលរបស់ព្រះ 은혜를 삼아야 됩니다. ត្រូវតែស្វែងរកព្រះគុណរបស់ព្រះ 깨어 기도해야 됩니다. ត្រូវតែក្រោកឡើងហើយអធិដ្ឋាន 그래서 저와 여러분의 가슴이 뜨거워져야 됩니다. ដូច្នេះហើយ
ត្រូវឲ្យចិត្តរបស់ពួកយើងបានឆេះឈួលឡើងអាមែន 저와 여러분의 가슴이 뜨거워지고 ត្រូវឲ្យចិត្តរបស់បងប្អូនទាំងគ្នាបានឆេះឈួលឡើង 여러분의 공동체가 뜨거워지고 ត្រូវឲ្យក្រុមជំនុំរបស់បងប្អូនទាំងគ្នាក៏ឆេះឈួលដូចគ្នាអាមែន 여러분의 교회가 뜨거워지길 바랍니다. ក៏ឲ្យព្រះវិហាររបស់បងប្អូនឆេះឈួលដូចគ្នាផងដែរបងប្អូនអាមែន 우리 교회가 뜨겁지 아니하면 내가 뜨겁지 아니하면 បើសិនបើជាព្រះវិហាររបស់ពួកយើងមិនមានការឆេះឈួលនោះទេបើសិនបើជាយើងផ្ទាល់មិនមានការឆេះឈួលនោះទេ 사단마귀의 조롱거리가 되는 거예요. សាតានអរិយវានឹងក្រវ៉ែលបងប្អូន 사단마귀의 밤이 되는 겁니다. អរិយចាត់ទុកបងប្អូនគឺជាចំណីរបស់វា 제가 어저께 제가 뭐 김집사도 술 먹고 김목사도 술 먹고 장로도 술 먹고 그런데 너도 괜찮아 한 잔 먹어 한 잔 먹었다 그랬죠. អញ្ចឹងម្សិលមិញលោកគ្រូគាត់បានចែកចាយឲ្យតើតងមួយថ្នាក់ដឹកនាំក្នុងព្រះវិហារគេបានញ៉ាំស្រា 근데 그 친구가 저한테 뭐라 그랬어요? អញ្ចឹងមិត្តភក្តិគាត់បាននិយាយមកកាន់លោកគ្រូយ៉ាងបែបយ៉ាងណា 너도 별 수 없구나. គេថាលោកគ្រូអត់មានអីផ្លាស់ប្ដូរទេទោះបីពីមុន 너도 세상 사람과 똑같구나. អ្នកក៏ដូចជាមនុស្សខាងឯលោកីដែរ 저는 그 말에 충격을 받았습니다. លោកគ្រូគាត់បានចងចាំវាទុក 나는 그 친구가 내 편인 줄 알았어요. មិត្តភក្តិរបស់គាត់បានដឹងថាលោកគ្រូមិនមានការផ្លាស់ប្ដូរទេ 그런데 그 친구가 뭐라고 하냐면 너도 별 수 없구나. 너도 똑같은 놈이구나. អញ្ចឹងគាត់គិតថាលោកគ្រូពីមុននឹងឥឡូវវាមិនមានអីផ្លាស់ប្ដូរទេគឺដូចដដែល 우리는 똑같은 놈이 되면 안 됩니다. បងប្អូនយើងមិនត្រូវឲ្យយើងរស់នៅដូចជាជីវិតពីមុននោះឡើយអាមែន 사단마귀의 밥이 되면 안 됩니다. យើងមិនត្រូវធ្វើជាចំណីអាហាររបស់អរិយសតាំងនោះឡើយ 우리는 세상과 구별된 사람들이에요. យើងត្រូវតែជាអ្នកដែលផ្លាស់ប្ដូរនៅក្នុងព្រះអង្គចាស់ 저와 여러분 진짜 내가 이양 예수를 믿는 거 내가 이양 예수님을 믿는 거 진정으로 진심으로 열심으로 믿으시기를 예수님을 축복합니다. អាមែនដូច្នេះហើយបងប្អូនការដែលជឿព្រះយេស៊ូវសូមឲ្យបងប្អូនបានស្វែងរកចេញអំពីចិត្តចេញអំពីព្រលឹងវិញ្ញាណរបស់បងប្អូនដើម្បីឲ្យយើងបានមានការផ្លាស់ប្រែ 예, 우리 교회 이야기 좀 하겠습니다. នៅក្នុងព្រះវិហារពួកយើងបានជជែកពិភាក្សាគ្នា 예, 우리 교회가 캄보디아 청년들 형제자매들 모여서 뜨거워지니까 사단마귀도 가만히 있지 않습니다. យើងគិតថានៅទីនេះទោះបីជាមានបងប្អូនខ្មែរជាច្រើនបានមកជួបជុំគ្នាយើងគិតថាវាជាការល្អប៉ុន្តែបងប្អូនអរិយក៏វាមិននៅស្ងៀមដែរ 예, 11조를 그냥 잘 내고 신앙생활 잘하던 사람이 교회를 나오지 않습니다. ក៏មានបងប្អូនដែលធ្លាប់មកព្រះវិហារជាញឹកញាប់ពួកគាត់មិនបានមកដែរ 예, 술 끊었던 또 교인이 다시 술을 먹습니다. មានអ្នកខ្លះឈប់ផឹកស្រាហើយឥឡូវបែរជាផឹកស្រាម្ដងទៀត 그리고 저와 또 제 아내를 염장을 지릅니다. 막 이상한 소리를 하게 합니다. 속을 썩인다. មានអារម្មណ៍ថាវាមិនប្រក្រតី 뭐예요? 제가 어저께 말씀드렸죠. 사단마귀는 우는 사자와 같이 두루 다니면서 삼킬 자를 찾는다. ដូច្នេះបងប្អូនយើងត្រូវតែដឹងថាអរិយវាក្រវ៉ែលយើងដូចជាសត្វតោហើយវាថែមទាំងក្រហមដាក់យើងដែរ 네, 우리 교회가 뜨거워지니까 저를 공격해요. ដោយសារតែយើងព្រះវិហាររបស់ពួកយើងគឺជាព្រះវិហារដែលឆេះឈួលដូច្នេះអរិយក៏វាក្បាលដែរ 우리 교회가 뜨거워지니까 제 아내를 공격해요. ដូច្នេះដោយសារតែព្រះវិហាររបស់ពួកយើងមានការឆេះឈួលក៏ធ្វើឲ្យអរិយក៏វានៅតែបន្តធ្វើការវាទៀតដែរ 네, 우리 교회가 뜨거워지니까 우리 아들 딸을 공격합니다. ដោយសារតែព្រះវិហារយើងមានការឆេះឈួលក៏ធ្វើឲ្យក្រុមគ្រួសាររបស់យើងមានការអ្វីមួយដែលកើតឡើងធ្វើឲ្យស្គីល្បួនដែរ 그러나 저는 두렵지 않습니다. ប៉ុន្តែ 무섭지 않습니다. ខ្ញុំមិនភ័យខ្លាចខ្ញុំមិនភ័យព្រួយនោះឡើយ 그럴수록 내 가슴이 더 뜨거워집니다. ប៉ុន្តែធ្វើឲ្យចិត្តរបស់ខ្ញុំកាន់តែឆេះឈួលឡើង 네, 반드시 하나님께서 도와주실 줄 믿습니다. ខ្ញុំជឿថាព្រះអង្គជាព្រះនឹងជួយខ្ញុំជានិច្ច 반드시 일으켜 세워주실 줄 믿습니다. ព្រះអង្គនឹងលើកខ្ញុំឡើង 네, 우리 교회가 목표가 제가 10년 전에 2025년 좌상을 내가 목표를 세워놨죠. 여기 붙여져 있는데요. 예, 우리 교회가 우리 양천비전 행복센터를 건립하는 거예요. កាលពីឆ្នាំមុន
លោកគ្រូគាត់បានមានគោលដៅក្នុងការដែលដាក់នៅក្នុងឆ្នាំ2025ហើយក៏បាននោះបងប្អូនអាចសាកមើលបាន 어르신들을 위해서 치유센터를 세우고 អញ្ចឹងគាត់មានបំណងក្នុងការដែលបង្កើត swim tour កន្លែងស្នាក់របស់ចាស់ជរា 이주민들을 위해서 이주민 센터와 이주민 쉼터를 세우는 것이 10년 전에 제가 계획한 거예요. អញ្ចឹងគាត់មិនមែននេះទេគាត់មានគោលបំណងតាំងពី10ឆ្នាំមុនក្នុងការដែលបង្កើត center មួយសម្រាប់ចាស់ជរា 네, 그 목표가 올해 꼭 이루어질 줄 믿습니다. មែនដោយសារតែការរំពឹងទុកវាតាំងពីយូរមកដល់ពេលឥឡូវនេះវាយូរណាស់ហើយតាមតែសង្ឃឹមថាព្រះអង្គនឹងសម្រេចនៅពេលវេលាណាមួយអាមែន 저와 여러분 어떠한 고난과 고통이 올지라도 실망하지 마시기 바랍니다. 낙심하지 마시기 바랍니다. 아멘. 포기하지 마시기 바랍니다. អាមែនដោយសារបងប្អូនបើសិនបើជាយើងជួបសេចក្តីទុក្ខលំបាកជួបសេចក្តីវេទនាសូមកុំបាក់ទឹកចិត្តសូមកុំបានបោះបង់វាចោលនៅឡើយតែសូមឲ្យមាននូវសេចក្តីសង្ឃឹមឡើងអាមែន 하나님이 내 편입니다. ព្រះអង្គនឹងផ្លាស់ប្រែយើង 더 따라하십니다. 하나님이 내 편이다. ព្រះអង្គនឹងនៅខាងខ្ញុំ 다시 한번 하나님이 내 편이다. ព្រះអង្គនៅខាងខ្ញុំអាមែន 지금 여러분들이 지금 한국에 와서 힘들고 어려운 삼겹살에서 일하고 있지만 하나님께서 여러분들 지켜주시고 보호해주시고 여러분들의 꿈을 이루어주실 줄 믿습니다. អាមែនដោយសារតែបងប្អូនបានមកទីនេះជួបនៅសេចក្តីទុក្ខលំបាកការបៀតបៀនការកេងប្រវ័ញ្ចជាច្រើនប៉ុន្តែព្រះអង្គនឹងទ្រាំពារថែរក្សាបងប្អូនរហូតដល់ថ្ងៃបងប្អូនត្រឡប់ទៅស្រុកកំណើតវិញអាមែន 예수님께서 요한복음 16장 33절에서 말씀합니다. នៅក្នុងព្រះគម្ពីរយូហាន 16 ខ 33 세상에서 너희가 환난을 당하나 담대하라. បើមានព្រះបន្ទូលថាអ្នកទាំងអស់គ្នាមានសេចក្តីវេទនានៅក្នុងលោកីយ៍នេះមែន 내가 세상을 이겼노라. ប៉ុន្តែចូលឲ្យសង្ឃឹមឡើងខ្ញុំបានឈ្នះលោកីយ៍នេះហើយអាមែន 사단막을 이기신 예수님이 나를 도와주십니다. ព្រះអង្គនឹងជួយឲ្យយើងបានមាននៅអំណាចលើអរិយសត្តាំងឈ្នះលើអរិយសត្តាំងផងដែរ 사망 권세를 이기신 주님께서 나를 도와주실 것입니다. ព្រះដែលឈ្នះលើសេចក្តីស្លាប់ព្រះអង្គនឹងជួយយើងអាមែន 그 사단막을 이기신 그 예수님께서 나와 항상 임마누엘로 함께 하십니다. អាមែនដូច្នេះព្រះអង្គដែលមានប្រជញ្ញគង់នៅអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គមិនដែលចេញឆ្ងាយអំពីយើងនោះឡើយព្រះអង្គតែងតែគង់នៅក្នុងជើងជានិច្ចអាមែន 살아계신 하나님께서 저와 여러분을 지켜주실 줄 믿습니다. យើងសង្ឃឹមថាព្រះដ៏មានប្រជញ្ញគង់នៅព្រះអង្គនឹងថែរក្សាបងប្អូនជានិច្ចផងដែរអាមែន 하나님께서 성령으로 여러분들의 가슴을 뜨겁게 해주실 줄 ហើយ 믿습니다. ព្រះអង្គនឹងបញ្ឆេដួងចិត្តរបស់បងប្អូនដល់គ្នាដោយភ្លើងព្រះវិញ្ញាណបរិសុទ្ធអាមែន 여러분, 내 마음에 성령의 불을 붙이시길 바랍니다. សូមបានឲ្យព្រះវិញ្ញាណបរិសុទ្ធបានបញ្ឆេភ្លើងនៅក្នុងចិត្តរបស់បងប្អូន 따라하셔서 내 마음에 불을 붙이자. ចូលដុតភ្លើងក្នុងចិត្តរបស់ខ្ញុំ 내 마음에 성령의 불을 붙이자. សូមបានដុតភ្លើងដោយព្រះវិញ្ញាណបរិសុទ្ធ 여러분의 가슴이 뜨거워지시길 바랍니다. សូមឲ្យចិត្តរបស់ខ្ញុំបានឆេះឆួលឡើង 여러분의 가슴이 뜨거워져야 다른 사람에게 불을 붙일 수가 있습니다. បងប្អូនដោយសារតែបងប្អូនមានការឆេះឆួលទើបអាចឆេះបញ្ឆេះភ្លើងនៅក្នុងចិត្តរបស់បងប្អូនដទៃទៀតបាន 여러분 항상 기도하시기 바랍니다. បងប្អូនតែងតែអធិដ្ឋានជានិច្ច 성령이여 내 가슴을 뜨겁게 하여 주옵소서. ត្រូវតែឲ្យព្រះវិញ្ញាណបរិសុទ្ធបានបញ្ឆេះក្នុងចិត្តរបស់ពួកយើងឡើងអាមែន 네, 성령의 역사가 내 삶에서 불같이 일어나게 하옵소서. សូមឲ្យកិច្ចការព្រះវិញ្ញាណបរិសុទ្ធបានឆេះឆួលនៅក្នុងចិត្តរបស់ពួកយើងអាមែ 여러분의 ន 가슴이 뜨거워지시길 바랍니다. សូមឲ្យចិត្តរបស់ពួកយើងបានឆេះឆួលឡើងអាមែន 충만하시길 바랍니다. សូមបានពេញដោយព្រះវិញ្ញាណបរិសុទ្ធឡើង 성령의 역사만 일어나시길 바랍니다. សូមឲ្យព្រះវិញ្ញាណបរិសុទ្ធបានធ្វើការនៅក្នុងជីវិតរបស់ពួកយើងអាមែន 네, 여러분이 성령 받으면 여러분 삶 속에서 능력이 일어나는 거예요. បងប្អូននៅពេលដែលបងប្អូនទទួលបានព្រះវិញ្ញាណបរិសុទ្ធនោះបងប្អូនក៏មាននៅអំណាចដែរ 네, 성령 받고 귀신 들린 자한테 귀신을 떠나가라 하고 명하면 귀신이 떠나가는 줄 믿습니다. បងប្អូននៅពេលដែលទទួលបានព្រះវិញ្ញាណបរិសុទ្ធបងប្អូនទទួលបានអំណាចមួយនៅក្នុងការដែលបណ្ដេញអរិយដែរ 네, 성령 충만하면 어떠한 귀신도 떠나가는 줄 믿습니다. យើងជឿជាក់ថានៅពេលដែលយើងទទួលបានព្រះវិញ្ញាណបរិសុទ្ធយើងអាចបណ្ដេញវិញ្ញាណអរិយចេញពីខ្លួនអ្នកណាម្នាក់បានអាមែន 여러분 귀신 들린 자 봤습니까? បងប្អូនមានដែរជួបអរិយអត់ 네, 저는 실제로
귀신 들린 자를 보고 귀신 들린 자를 쫓아냈습니다. លោកគ្រូក៏មានបទពិសោធន៍ក្នុងការដែលជួបជាមួយនឹងអារក្ស 제가 노방전도 할 때 귀신 들린 자가 있었습니다. នៅពេលដែលលោកគ្រូគាត់ទៅណា 그 사람을 이 교회로 데리고 와서 더러운 귀신 떠나갈지어다 선포했어요. លោកគ្រូគាត់បានជួបជាមួយនឹងបុរសម្នាក់ហើយគាត់បាននាំមកព្រះវិហារហើយគាត់បានអធិដ្ឋានថាចូលចេញទៅវិញ្ញាណអារក្ស 사람의 몸에서 귀신이 떠나갔습니다. ដូច្នេះហើយវិញ្ញាណអារក្សដែលនៅក្នុងខ្លួនគាត់បានចេញទៅ 성령 받고 귀신에게 명하면 귀신이 떠나가는 줄 믿습니다. យើងទទួលបានព្រះវិញ្ញាណបរិសុទ្ធហើយយើងបានបង្គាប់បញ្ជាវាដោយព្រះវិញ្ញាណបរិសុទ្ធនោះវានឹងចេញទៅអាមែន 또 성령 받고 병든 자에게 병이 치유될지어다 선포하면 그 병이 나갈 줄 믿습니다. យើងជឿថានៅពេលដែលយើងបង្គាប់បញ្ជាទៅដល់អ្នកដែលមានជំងឺនោះជំងឺនឹងជាទៅអាមែន 제가 노방전도 하다가 길거리에 쓰러진 사람이 있었습니다. 길거리에 លោកគ្រូជាអ្នកដែលដើរសមាបរិវេណហ្នឹងជាអ្នកដែលរើសថងសម្រាប់ផ្ទុយបរិយហ្នឹងឯង 한 발짝도 걸어가지 못했습니다. អត់មានផ្លូវណាដែលត្រូវដើរទៅទៀតទេ 제가 그 사람한테 명했습니다. មានលោកគ្រូក៏បានប្រាប់ទៅដល់បរិសម្នាក់ 일어나 걸어라. 더러운 병만 떠나갈지어다. ក៏បានប្រាប់ថាក្រោកឡើងចេញអំពីកន្លែងដែលស្មោកគ្រោកនេះទៅ 그런데 그 사람이 일어났습니다. 벌떡 일어났습니다. គេបានក្រោកឡើងហើយគាត់បានដើរចេញទៅ 그런데 ក៏ប៉ុន្តែ 그분이 우리 교회에 나오기를 원했어요. គាត់បានមកព្រះវិហាររបស់ពួកយើង 근데 나오지 않았습니다. លោកគ្រូគាត់បានប្រាប់ថាចូលមកព្រះវិហាររបស់ពួកយើងប៉ុន្តែគាត់មិនបានមកនោះទេ 하나님의 기적을 경험하고도 교회에 나오지 않았습니다. ទោះបីជាគាត់បានទទួលបានការធ្វើការអស្ចារ្យអំពីព្រះជាម្ចាស់ក៏ដោយគាត់ក៏មិនបានមកព្រះវិហារដែរ 한 달 후에 그분이 저 세상으로 떠났어요. អញ្ចឹងមួយខែក្រោយមកគាត់ក៏បានស្លាប់ដែរ 여러분, បងប្អូនទាំងអស់គ្នា 그는 예수님을 영접할 기회가 있었습니다. បងប្អូនត្រូវតែដើរនៅក្នុងផ្លូវដែលព្រះអង្គជាព្រះត្រូវរៀបចំទុកឲ្យបងប្អូនទាំងអស់គ្នា 그런데 예수님을 받아들이지 않았습니다. ប៉ុន្តែគាត់វិញមិនបានធ្វើតាមអ្វីដែលព្រះអង្គបានរៀបចំនោះឡើយ 가슴이 뜨거워지지 않았습니다. ចិត្តរបស់ពួកគាត់មិនបានឆេះឈួលនោះឡើយ 그 결과는 무엇일까요? តើអ្វីទៅដែលជាបំណងចិត្តរបស់គាត់ 하나님의 저주고 지옥입니다. អញ្ចឹងគ្មានអីក្រៅពីបឹងភ្លើងនោះឡើយ 여러분 어떤 것을 선택하시겠습니까? បងប្អូនតើបងប្អូនជ្រើសរើសកន្លែងណាដែលត្រូវទៅ 천국입니까? 지옥입니까? នគរឋានសួគ៌ឬក៏បឹងភ្លើង 우리는 다 천국 가는 그런 인생이 되어야 될 줄 믿습니다. បងប្អូនត្រូវតែមានជីវិតរស់នៅទៅឯនគរឋានសួគ៌អាមែន 천국 가는 길이 어떤 길이라고요? តើផ្លូវទៅឯនគរឋានសួគ៌ជាផ្លូវបែបយ៉ាងដូចណាទៅ 제가 어저께 말씀을 드렸어요. 요한복음 14장 6절에서 말씀합니다. 내가 곧 길이요 진리요 생명이니 나로 말미암지 않고는 아버지께로 올 자가 없느니라 그랬어요. លោកគ្រូបានមានព្រះបន្ទូលលើកឡើងនៅក្នុងព្រះគម្ពីរយូហានចំពុក14ខ6ថាព្រះយេស៊ូវបានប្រកាសថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនមកតាមខ្ញុំទេនោះគ្មាននរណាទៅឯកាន់ព្រះបិតាបានឡើយ 오직 예수님만이 길이고 진리이고 생명인 것을 믿으시길 바랍니다. អញ្ចឹងមានតែព្រះយេស៊ូវតែមួយប៉ុណ្ណោះគឺជាផ្លូវជាសេចក្តីពិតហើយនឹងជាជីវិតអាមែន 저와 여러분이 오직 예수님 안에 있으면은 우리의 가슴이 뜨거워지는 줄 믿습니다. អាមែនដោយសារតែយើងបាននៅជាប់ជាមួយព្រះអង្គយើងនៅក្នុងព្រះអង្គសូមឲ្យចិត្តរបស់ពួកយើងកាន់នៅតែឆេះឈួលជានិច្ចផងដែរអាមែន 우리가 성령 받고 예수님을 명하면 더러운 암덩어리도 사라지는 줄 믿습니다. អាមែនដោយសារតែយើងទទួលបានព្រះវិញ្ញាណបរិសុទ្ធនោះគ្រប់ទាំងជំងឺមហារីកផ្សេងៗជំងឺផ្សេងៗហ្នឹងត្រូវបានចេញអំពីខ្លួនយើងទៅ 저와 여러분 진짜 성령으로 가슴이 뜨거워지기를 예수님으로 축복합니다. ដូច្នេះសូមឲ្យដួងចិត្តរបស់បងប្អូនបានឆេះឈួលដោយភ្លើងព្រះវិញ្ញាណបរិសុទ្ធ 근데 우리의 마음이 언제 뜨거워질까요? តើពេលណាទៅដែលធ្វើឲ្យចិត្តរបស់ពួកយើងបានឆេះឈួលឡើង 하나님 말씀을 들을 때 뜨거워지는 거예요. នៅពេលដែលយើងស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ 말씀했습니다. 하나님 말씀을 잘 듣자. សូមស្ដាប់ព្រះបន្ទូលព្រះអង្គបានល្អ 하나님 말씀을 잘 듣자. សូមស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់បានល្អ 우리 다 하나님 말씀을 잘 듣자. សូមស្ដាប់ព្រះបន្ទូលព្រះជាម្ចាស់បានល្អ 시마리 하나님 말씀을 잘 듣자. 하나님 말씀 잘 듣시기 바랍니다. 감사합니다. 성령이 뜨거워지는 거예요.
សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងស្ដាប់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យបានល្អផងដែរ 제가 한 말이 아닙니다. នេះមិនមែនជាពាក្យរបស់លោកគ្រូទេ 누가 보면 24장 32절 말씀에 보면 នៅ 나와요. ក្នុងព្រះគម្ពីរលូកាចំពោះ24ខ32បានលើកឡើងថា 예수님께서 십자가에 못 박혀 죽으시자 엠마오로 가는 두 제자가 있었습니다. 이 두 제자가 부활하신 예수를 만나게 돼요. 예수를 만나서 함께 예수님과 함께 가시면서 성경 말씀을 풀어서 말씀하실 때 이 두 제자가 성령으로 가슴이 뜨거워졌어요. អាមែនពេលដែលព្រះយេស៊ូវបានមានប្រជជនរស់ឡើងវិញបានដើរជាមួយនឹងសិស្ស2នាក់ទៅតាមផ្លូវអេម៉ាស់ហើយមានព្រះបន្ទូលទៅពួកគេដោយព្រះវិញ្ញាណបរិសុទ្ធ 제가 어저께 여러분들에게 영적인 귀가 열리라고 했어요. 들을 길을 가지라고 했습니다. អញ្ចឹងលោកគ្រូក៏តែប្រាប់ថាសូមឲ្យបានបើកតិចខាងឯព្រលឹងវិញ្ញាណ 이게 하나님 말씀을 잘 들어야 여러분의 가슴이 뜨거워지는 거예요. អញ្ចឹងដោយសារតែបងប្អូនបើកព្រលឹងតិចខាងឯព្រលឹងវិញ្ញាណហើយស្ដាប់ហើយបងប្អូននឹងប៉ះពាល់ទៅក្នុងចិត្តរបស់បងប្អូនដែរ 어떤 사람들은 하나님 말씀을 이쪽 귀로 듣고 이쪽으로 흘려버려요. មានមនុស្សភាគច្រើនពួកគេស្ដាប់ពីតិចម្ខាងទៅតិចម្ខាងគេបានទុកក្នុងចិត្តគេ 그래서 교회에서는 아멘, 아멘, 아멘 합니다. ដូច្នេះហើយនៅក្នុងព្រះវិហារគាត់គេឆ្លើយថាអាមែនអាមែនអាមែនប៉ុន្តែទៅអស់ហើយ 근데 세상에 나가서는 노멘, 노멘, 노멘. យ៉ាងពេលគេបែរទៅខាងឯលោកីចេញពីព្រះវិហារទៅបែរជាថា no man no man 너는 그렇게 생각하면 안 돼요. បងប្អូនមិនត្រូវធ្វើបែបយ៉ាងដូចនោះទេអាមែន 저와 여러분은 주님께서 말씀을 선포할 때마다 또 그러니까 설교자가 말씀을 설교할 때마다 진짜 선포할 때마다 아멘 아멘으로 화답하시고 세상에 나가서도 그대로 행하는 저와 여러분이 되시기를 예수님을 축복합니다. អាមែនដូច្នេះដល់បងប្អូនទាំងអស់គ្នាលើកទឹកចិត្តឲ្យនៅពេលដែលបងប្អូនបានអានព្រះបន្ទូលក្តីស្ដាប់ព្រះបន្ទូលក្តីសូមឲ្យបងប្អូនបានស្ដាប់ដោយយកចិត្តទុកដាក់ហើយសូមបានប្រកាសថាអាមែនអាមែនចេញអំពីចិត្តរបស់បងប្អូនទាំងអស់គ្នាអាមែន 시편 39편 3절에서 말씀합니다. 내 마음이 내 속에서 뜨거워져서 작은 소리로 읊조릴 때에 불이 붙으니 នៅក្នុងព្រះគម្ពីរសុភាសិតសូមចាំផ្លែនៅក្នុងព្រះគម្ពីរសុភាសិតទំនុកដង្កើងច្រឡំសុភាសិតនៅក្នុងព្រះគម្ពីរសុភាសិតចំពុកខ39ចំពុក3បាទមានព្រះបន្ទូលថាចិត្តខ្ញុំបានក្តៅនៅក្នុងខ្លួនកំពុងដែលខ្ញុំគិតរំពឹងនោះភ្លើងក៏ឈួរឡើងហើយអណ្ដាតខ្ញុំនិយាយថា 이게 무슨 말씀이냐면 내 마음이 속에서 뜨거워져서 생각하면 생각할수록 어떻게 해요? 속이 답답하고 또 그리고 불이 붙는 것 같아 부러지지 않을 수 없다. ដូច្នេះបងប្អូននៅពេលដែលពួកគាត់បានប្រកាសបែបដូច្នេះហើយនៅក្នុងខ្លួនរបស់គាត់បានមានថាអារម្មណ៍វិលវល់អារម្មណ៍ដែលមិនអាចនិយាយបាន 이 시편 기자처럼 말씀을 듣고 읽을 때 여러분의 가슴이 뜨거워지시기를 예수님을 축복합니다. ដូច្នេះសង្ឃឹមថាបងប្អូនក៏មានអារម្មណ៍ឆេះឆួលបែបយ៉ាងដូចនោះដែរនៅពេលដែលបងប្អូនបានស្ដាប់និងអានព្រះបន្ទូលរបស់ព្រះជាម្ចាស់ 그리고 우리가 찬송을 볼 때도 이제 가슴이 뜨거워지고요. 또 그리고 기도할 때도 가슴이 뜨거워집니다. ដូច្នេះបងប្អូននៅពេលដែលយើងសរសើររំកាងព្រះដែរយើងត្រូវតែឲ្យចិត្តរបស់ពួកយើងបានឆេះឆួលក៏ដូចជានៅពេលដែលយើងអានព្រះបន្ទូលដែរក៏ឲ្យចិត្តរបស់យើងត្រូវឆេះឆួលដែរអាមែន 찬송 부를 때도 찬송은 누구한테 드리는 거예요? តើការសរសើររំកាងព្រះជាម្ចាស់តើយើងសរសើររំកាងទៅអ្នកណា 찬송이 노래가 되면 안 돼요. ការសរសើររំកាងយើងចាត់ទុកដូចជាចម្រៀងមួយបទគឺមិនមែនទេ 찬송은 하나님께 드리는 겁니다. ការសរសើររំកាងគឺជាមានន័យថាការថ្វាយសេរីឡោទៅដល់ព្រះជាម្ចាស់យើងអាមែន 찬송 시간에도 열심을 내면서 찬송 기도할 때 복조 있는 그 기도이기 때문에 열심을 내서 찬송을 해야 돼요. អាមែនដូច្នេះហើយបងប្អូននៅពេលដែលសរសើររំកាងប្រងសូមឲ្យបងប្អូនបានព្យាយាមនៅក្នុងការដែលសរសើររំកាងហើយបងប្អូនយកចិត្តទុកដាក់ក្នុងការដែលសរសើររំកាងប្រងផងដែរអាមែន 그래서 우리 그 주부에 보면은 하나님 말씀하고 찬송하고 거의 같이 가요. ដូច្នេះនៅក្នុងនេះនៅក្នុងកម្មវិធីនេះគឺលោកគ្រូបានដាក់កម្មវិធីមកជាដំណាក់ការសរសើររំកាងការចែកចាយព្រមទូការសរសើររំកាងអញ្ចឹងមានការសរសើររំកាង 왜 찬송 선곡을 할 때 제가 그 말씀하고 같은 그 찬송을 선정하냐면요. ហើយអ្វីបានជានៅពេលដែលលោកគ្រូគាត់បានដាក់ការសរសើររំកាង
មានអត្តន័យដូចទៅនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់ 찬송으로 우리의 마음을 활짝 열고 하나님 말씀이 잘 들려지게 하기 위해서 여러분들의 가슴이 뜨거워지게 하기 위해서 꼭 찬송 선곡할 때 말씀하고 그 동일한 내용의 찬송을 선곡을 합니다. អាមែនដោយសារតែនៅពេលដែលពួកយើងបានប្រកាសអំពីការសរសើរអំការទៅកាន់ព្រះដូចជាយើងបានបើកចិត្តរបស់ពួកយើងដែរនៅពេលដែលលោកគ្រូក៏បានអធិប្បាយព្រះបន្ទូលតាក់ទងជាមួយនឹងសាច់តាក់ទងជាមួយនឹងសេចក្តីដែលដូចជាមួយនឹងការសរសើរអំការនោះធ្វើឲ្យចិត្តរបស់ពួកយើងបានផ្លាស់ប្រែលឿនអាមែន 저와 여러분 아무리 그리고 내가 말씀을 듣고 또 그리고 찬송을 하고 기도를 할지라도 가슴이 안 뜨거워질 수도 있어요. ដូច្នេះនៅពេលខ្លះបងប្អូនទោះបីជាពេលខ្លះលោកគ្រូក៏ដឹកនាំសរសើរអំកើងលោកគ្រូក៏បានអធិប្បាយលោកគ្រូក៏បានអធិដ្ឋានប៉ុន្តែនៅពេលខ្លះចិត្តរបស់បងប្អូនក៏មិនមានការប៉ះពាល់ដែរ 그래서 내 자신이 열심을 투하는 거예요. ប៉ុន្តែបងប្អូនសូមបានលើកទឹកចិត្តថាសូមឲ្យបងប្អូនរៀនខ្លួននេះសូមឲ្យបងប្អូនបានព្យាយាមខ្លួនឯង 우리가 열심을 품고 주님을 섬길 때 우리의 가슴이 뜨거워지는 줄 믿습니다. យើងជឿជាក់ថាការដែលយើងធ្វើបែបយ៉ាងដូច្នោះព្រះអង្គនឹងប៉ះពាល់ចិត្តរបស់ពួកយើងម្នាក់ៗផងដែរអាមែន 로마서 12장 11절에서 말씀합니다. នៅក្នុងព្រះគម្ពីររ៉ូមជំពូក12ខ11 부지런하여 게으르지 말고 열심을 품고 주를 섬기자라고 말씀하고 있어요. នៅក្នុងព្រះគម្ពីររ៉ូមជំពូកម៉ាននេះមែន 로마서 12장 11절 ចំពោះ12ខ11ខាងឯសេចក្តីឧស្សាហ៍នោះកុំឲ្យខ្ជិលឡើយឯខាងឯវិញ្ញាណនោះកុំក៏ចូលព្យាយាមចុះដោយខំប្រឹងបម្រើព្រះអង្គម្ចាស់អាមែន 자, 따라하십니다. 주를 섬기는데 열심을 품자. 자, 열심을 품자. ចូលខិតខំបម្រើព្រះជាម្ចាស់ 열심을 품고 주를 섬기자. ចូលខិតខំបម្រើព្រះជាម្ចាស់អស់អំពីសមត្ថភាពរបស់យើងអាមែន 뜨거운 마음으로 주님을 섬기자. សូមបានបម្រើព្រះជាម្ចាស់ដោយចិត្តឆេះឆួលអាមែន 그래야 내가 힘들지 않습니다. 피곤하지 않습니다. 기쁩니다. 행복합니다. អាមែនដូច្នេះហើយធ្វើឲ្យចិត្តនិងកម្លាំងកាយរបស់យើងមិនត្រូវបាត់នោះឡើយហើយយើងក៏មិនមាននៅសេចក្តីខឹងស្អប់ណាមួយដែលកើតចេញអំពីយើងនោះឡើយ 나는 우리 그 교인들한테 전부 동역자라고 얘기해요. អញ្ចឹងនៅក្នុងព្រះវិហាររបស់យើងបានមាននៅសេចក្តីបៀតបៀនច្រើន 동역자가 동역을 잘해줘야 그 교회가 부흥하게 됩니다. ដូច្នេះហើយសូមទោសមិញខ្ញុំបកទៀងបលតិចនៅក្នុងព្រះវិហារពួកយើងគឺមានអ្នកបកប្រែជាអ្នកដឹកនាំបន្ទាប់ពីលោកគ្រូជាអ្នកដែលណែនាំទៅដល់បងប្អូនខ្មែរយើងជាច្រើនហើយអ្វីបានជាយើងធ្វើបែបយ៉ាងដូច្នោះ 그 이정란 사모가 행진지 전도사한테 뭐라고 얘기하는지 아세요? បងខ្ញុំនេះណាគេនិយាយទៅបង 네. 닮지 말할 걸 닮았다 그래요. ทำจีเดี๋ยวบอก 그러니까 안 닮아도 될 걸 닮았다고. បាច់ធ្វើក៏បានដែរ 똑같이 안 해도 할 걸 똑같이 한다고. ធ្វើដូចតែគេដូចតែឯងទៅក៏បានដែរបាច់ធ្វើអីលើសគេកុំ 무슨 ឲ្យ 얘기냐면요. 일을 자꾸 벌린대요. ធ្វើតែការងារតូចៗធម្មតាក៏បានដែរ 제가 일을 많이 벌리걸라요. ដោយសារតែគាត់បានធ្វើការងារច្រើនណាស់ហើយ 일을 벌리면 어때요? 개척교회 사모는 힘이 들어요. ដោយសារតែយើងធ្វើការច្រើនវាហត់នឿយ 그 핵제 변호사가 10년 동안 저를 같이 생활하다 보니까 스타일이 거의 비슷해진 것 같아요. ដោយសារតែបងចាឌីគាត់នៅជាមួយលោកគ្រូរយៈពេល10ឆ្នាំហើយឬអញ្ចឹងរបៀបនៃការធ្វើរបស់លោកគ្រូរបស់បងចាឌីក៏ដូច style របស់លោកគ្រូដែរស្តីគ្នា 제가 감사한 게 뭐냐면요. 우리 교회 사람이 없을 때도 계속 11년 동안 함께 했습니다. អញ្ចឹងក្នុងកំឡុងពេល10ឆ្នាំមុននេះទោះបីជាពេលខ្លះអត់មានមនុស្សច្រើនយ៉ាងណាដែលក៏មានវត្តមានបងចាឌីនៅទីនេះ 그리고 열심히 사역을 합니다. គាត់ខំប្រឹងប្រែងខ្លាំងនៅក្នុងការដែលបម្រើពន្ធកិច្ចរបស់ព្រះអង្គ 하주까지 저기 뭐 일산까지 뭐 어디까지 계속 사람 운행도 하고 일을 자꾸 벌려요. ពេលខ្លះគាត់ទៅ
ទៅតំបន់ផ្សេងៗដើម្បីនឹងទទួលបានបទពិសោធន៍ដើម្បីនឹងយកមកអនុវត្តនៅក្នុងព្រះវិហារនេះពិតជាការដែល 그리고 여러분들이 지금 우리 양쪽분들께 와서 독립해 주는 것을 내가 참 감사합니다. 우리 사분 전도사, 우리 신하, 오늘 이 자리에 온 여러분 다 여러분 진짜 감사합니다. លោកគ្រូក៏បានមាននៅចិត្តអរគុណទៅដល់បងប្អូនទាំងគ្នាដែលមកទីនេះក្នុងការដែលជួយបម្រើពន្ធកិច្ចផ្សេងៗមិនថាជាការធ្វើម្ហូបមិនថាជាការបង្រៀនព្រះបន្ទូលមិនថាជាការដឹកនាំអីផ្សេងៗទេលោកគ្រូក៏មានការអរគុណសម្រាប់បងប្អូនទាំងគ្នា 우리 교회가 좀 부자였다면 더 좋은 환경에서 예배를 드리고 진짜 교육도 받고 그럴 텐데 그렇지 못해서 제가 항상 마음이 좀 아파요. លោកគ្រូក៏បានមានគំនិតនៃការចង់ឲ្យព្រះវិហារពួកយើងបានផ្លាស់ទីទៅទីកន្លែងដែលមានទីធ្លាធំទូលាយប៉ុន្តែដោយសារតែលោកគ្រូក៏បានមាននៅសេចក្តីខ្វះខាតជាច្រើនដូច្នោះហើយគាត់បានមានអារម្មណ៍មួយដែលសោកយ៉ាងថាអន់ចិត្តដែរ 그러나 저와 여러분 힘내시 바랍니다. ប៉ុន្តែបងប្អូនទាំងគ្នាត្រូវតែមានកម្លាំងឡើងអាមែន 하나님은 살아 역사하십니다. ដោយសារតែព្រះជាម្ចាស់មានប្រជញ្ញគង់នៅដូច្នេះហើយព្រះអង្គនឹងធ្វើការអាមែន 하나님이 여러분의 도역하는 그 모습을 보고 우리 교회를 크게 들어 쓰실 줄 믿습니다. អាមែនព្រះអង្គនឹងមើលតាមអ្វីដែលបងប្អូនបម្រើហើយព្រះអង្គនឹងលើកបងប្អូនឲ្យធ្វើកិច្ចការងារធំអាមែន 여러분 한국 교회가 우리 교회를 주목하고 있어요. ដូច្នេះនៅក្នុងព្រះនៅប្រទេសកូរ៉េផងដែរព្រះវិហារផងយើងគឺជាព្រះវិហារមួយដែលល្អដែរល្អ 모든 그 교회가 그리고 모든 그 선교사님들이 우리 교회를 주목하고 있습니다. 선교사님들이 우리 교회를 주목하고 있다. ចឹងដូចខ្ញុំបានប្រាប់ថានៅក្នុងប្រទេសកូរ៉េព្រះវិហាររបស់ពួកយើងក៏ជាប់លំដាប់ថ្នាក់ព្រះវិហារដែលល្អដែរមានការសរសើរជាច្រើនអំពីព្រះវិហារដំណាក់ពីសំណាក់ព្រះវិហារដទៃថ្នាក់ដឹកនាំដទៃផងដែរ 여러분들이 도역해 주셔가지고 우리 교회가 아주 좋은 모델이 될 줄 믿습니다. ដោយសារតែមានវត្តមានបងប្អូននៅទីនេះធ្វើឲ្យព្រះវិហាររបស់ពួកយើងបានល្អថែមទៀត 올해 그 저희 그 교회 목표가 캄보디아 10명이 아니라 100명이 예배드리는 게 목표예요. ដោយសារតែពួកយើងបានមានផែនការក្នុងការដែលប្រមូលផ្ដុំបងប្អូនកម្ពុជាក្នុងការដែលស្វែងគុំឲ្យលើសពី100នាក់ 올해 100명 그리고 내년에는 200명. អញ្ចឹងឆ្នាំនេះ100នាក់ឆ្នាំក្រោយ200នាក់ 거기까지만 생각했습니다. 그리고 네팔 100명 또 다른 나라 예. 이 안산에 있는 그 M센터가 22개국 1200명이 하루에 모여서 예배를 드려요. ដោយសារតែលោកគ្រូក៏មាននិមិត្តមួយក្នុងការដែលប្រកាសដំណឹងល្អឲ្យដូចជាមួយនឹងM Center នៅឯណាបងគឺនៅអានសាន់ដោយសារតែនៅទីនោះមាន22ប្រទេសក្នុងការដែលចូលរួមថ្វាយបង្គំ 그런데 이 김포가 안산보다 더 커집니다. ដោយសារតែនៅគីមផូរបស់យើងគឺជាទីក្រុងមួយដែលធំជាងអានសាន់ 지금 산업단지가 통진, 만성, 월곶, 송마, 상마, 대명 그리고 학원 1단지, 2단지, 3단지, 7단지에 계속 늘어나고 있어요. អាមែនដោយសារនៅទីនេះបានមានបងប្អូនជាច្រើនបានមកធ្វើការនៅក្នុងតំបន់គីមផូមួយនេះហើយជាតំបន់មួយដែលពោពេញទៅដោយពលករបរទេស 우리 교회 목표가 선포하는데 25개국 1,500명, 3,000명 이렇게 예배드릴 날이 올 줄 믿습니다. អាមែនដោយសារដូច្នេះហើយលោកគ្រូក៏មាននិមិត្តថាលោកគ្រូក៏នឹងចង់រួបរวมប្រម៉ែប្រមូលប្រជាជាតិ25ប្រជាជាតិនៅក្នុងការដែលថ្វាយបង្គំជាមួយនឹងគ្នាហើយមានចំនួនមនុស្សពី 25,000 នាក់ទៅ 30,000 នាក់ 우리 돈은 없습니다. តែអត់មានលុយទេ 그러나 하나님께서 그 일을 행하게 해 주실 줄 믿습니다. អាមែន
ដោយសារតែយើងអត់មានអ្វីដែលជាទីពឹងនោះទេប៉ុន្តែយើងជឿទាក់ថាព្រះអង្គជាព្រះនឹងធ្វើការមួយនោះអាមែនអាមែន 그래서 우리는 열심을 품고 예, 하나님을 섬겨야 됩니다. ដូច្នេះហើយយើងដាក់ចិត្តបម្រើហើយគឺយើងជឿជាក់ថាព្រះអង្គនឹងជ្រាបដឹងពីការនោះ 그래야만이 여러분 쉬지 않고요. ដូច្នេះហើយបងប្អូនទាំងអស់គ្នាក៏មិនមាននៅអារម្មណ៍ថាហត់នឿយនោះឡើយ 제가 이런 불평도 해봤습니다. 제가 개척하고 나서 돈이 없었어요. ដោយសារតែលោកគ្រូក៏គាត់កើតឡើងនៅក្នុងត្រកូលអ្នកក្រីក្រដែរអត់មានលុយទេ 진짜 먹고 살 쌀도 없었습니다. សូម្បីតែអង្គសម្រាប់បរិភោគប្រចាំថ្ងៃក៏អត់មានគ្រប់គ្រាន់ដែរ 제가 건축 현장 가서 일하고 또 비 오고 눈 오는 날은 공장에 가서 일을 했어요. លោកគ្រូគាត់បានទៅធ្វើការនៅឯរោងចក្រផ្សេងទាំងភ្លៀងទាំងព្រិលធ្វើការទាំងនៅហត់ 그렇게 10년을 했습니다. រយៈពេល10ឆ្នាំបងប្អូន 예, 저 목사님은 목회를 하고 일만 한다는 소리 듣기가 싫어가지고 ដោយសារតែលោកគ្រូក៏បានស្ដាប់ឮថាការដែលធ្វើការផងធ្វើការងារថ្វាយព្រះផងគឺវាមិនមានជាការងារស្រួលនោះទេ 하루에 잠을 4시간, 5시간 이상 자본 적이 없을 때가 អញ្ចឹងក្នុងមួយថ្ងៃលោកគ្រូក៏បានសម្រាកទៅ4ទៅ3ម៉ោងទៅ4ម៉ោងតែប៉ុណ្្នឹងទេ 다른 사람보다 기도 더 많이 하고 다른 목회자들보다 예, 성경 더 많이 읽고 그랬습니다. ដោយសារតែលោកគ្រូគាត់បានចំណាយពេលច្រើនជាងគ្រូបង្រៀនផ្សេងគាត់បានអធិដ្ឋានគាត់បានអានព្រះបន្ទូលរបស់ព្រះជាម្ចាស់ 열심을 품었어요. ដោយសារតែគាត់បានដាក់ចិត្តបម្រើជាខ្លាំង 예, 하나님께서는 그것을 보실 줄 믿습니다. ហើយជឿជាក់ថាព្រះជាម្ចាស់នឹងជ្រាបដឹងគ្រប់ទាំងកិច្ចការទាំងអស់នេះអាមែន 때는 내가 공장에 일하면서 하나님께 이런 푸념도 했습니다. 하나님, 왜 내가 하나님의 일을 하는데 이곳에서 힘들게 일을 해야 됩니까? នៅពេលដែលលោកគ្រូគាត់បានទៅធ្វើការនៅក្នុងរោងចក្រ